นี่คือเวอร์ชันจีนมุ่ยมาได้ท้ายได้จีบประเภทสมาร์ทโฟนเช่นในช่วงช่วงปีปอนมาไพ่ใบเชียนโจช่วงปีปอนมาไพ่บุญจะใช้แต่คือสมาร์ทโฟนนี่คือมันตอนโยมาได้ลู่ในกรุงตีปซาสกีนไลเต้หายมาได้นี่คือจีมาได้อปโปเรโน่ดับมุ่ยเซรีระบกกระมุนอปโปต่อแต่ไม่รอดหายทั้งนี้คือชมอจีก็กลายสเปซวีมุ่ยจำนวนมันนึงวีมาได้ตีปซาสกีตาวีมินสเปซหนึ่งกำลังมาเซนแบบหน้าហើយតតូនជាមួយនឹងប្រភេទកាមេរ៉ាតើវានៅជាប្រភេទហៅថា M ជាង Oppo Reno 10ធម្មតាដែរឬទេតោះកុំឲ្យខាត់ពេលយូរយើងទៅមើលជាមួយនឹង spec របស់វាទាំងអស់គ្នាទាំង Oppo Reno 11 series នេះដែលទើបតែចេញនៅក្នុងឆ្នាំ2023ឈានចូលឆ្នាំ2024គឺនៅខែ10អញ្ចឹងយើងក៏សង្ឃឹមថា smartphone នេះមកដាក់លក់នៅក្នុងទីផ្សារសូយើងក្នុងតម្លៃសមរម្យមិនក្រោម400ដុល្លារផងចុះអរគុណអ្នកទាំងគ្នាតោះយើងទៅមើលស្ពេកទាំងអស់គ្នាតាក់ទងជាមួយនឹង Oppo Reno 11នេះ smartphone នេះគឺប្រើជាមួយនឹង memory របស់វាគឺ 256GB RAM 12GB កប់ cloud ហើយសម្រាប់ពុកម៉ែបងនៅគាត់ឆ្លាញ់ជាមួយនឹង storage ធំធំផ្ទុកឯកសារក៏ដូចជាហ្គេមមួយចំនួនគឺមិនងាយពេញsmartphone នេះគឺប្រើជាមួយនឹងប្រភេទ Android 14 Color OS 14 អញ្ចឹងបូករួមជាមួយនឹងបន្ទះ chip ដែលគេហៅថា chip មួយដែលឲ្យបងប្អូនធ្វើការលេងហ្គេមបានដោយ smooth ផងដែរក៏តែប្រងគឺខ្ញុំចាប់អារម្មណ៍មុនគេគឺកាមេរ៉ាតែម្ដងបងប្អូនគឺ3គ្រាប់តដែរគឺវាមិនអាចហួសដល់4គ្រាប់ទេកាមេរ៉ានៅផ្នែកខាងក្រោយគឺ3គ្រាប់50មេហ្គាពិសែលបូករួមជាមួយនឹងថតវីដេអូបាន 4K at 35 ទៅ65ហើយកាមេរ៉ា selfie គឺ32មេហ្គាពិសែលបានផងដែរក៏ប៉ុណ្ណឹងគឺអាចថតបាន 4K at 35ទៅ 18P at 35ដូចជាមួយនឹងកាមេរ៉ាខាងក្រោយចំនួន3គ្រាប់នោះដែរហើយបើយើងនិយាយពី RAM វិញគឺខ្ញុំបានជម្រាបជូនទៅហើយគឺ RAM 12GB storage 256GB smartphone នេះគឺជា smartphone មួយដែលមានខោថាអេក្រង់ធំគឺ 6.74 អ៊ីង resolution គឺបង្ហាញបាន 1240 គុណនឹង 2772 ពិសែលបូករួមជាមួយនឹង Snapdragon 8 Gen 1ហើយ Snapdragon នេះគឺបងប្អូនអាចធ្វើការលេងហ្គេមដោយ smooth ផងដែរជា Snapdragon មួយដែលអាចឲ្យពួកបងប្អូនខាត់ថាអូសទៅគឺ smooth នៅលើអេក្រង់ផងដែរ smartphone នេះគឺជាប្រភេទ smartphone ដែលមានកម្លាំងថ្មអត់ដល់ 5,000 ទេទោះបីវាឈានចូលឆ្នាំ2024ហើយក៏ពិតមែនប៉ុន្តែឃើញថា smartphone របស់ក្រុមហ៊ុន Oppo ខ្លះគឺផលិតបានរហូតដល់ 5,000 ខ្លះ 4,000 mAh ហើយសម្រាប់ Oppo Reno 11នេះគឺមានកម្លាំងថ្មត្រឹមតែ 4,700 mAh ទេបូករួមជាមួយនឹងការសាកថ្មល្បឿនលឿនអញ្ចឹងបងប្អូនអាចធ្វើការសាកត្រឹមតែ11នាទីគឺវាពេញបាន 50% អញ្ចឹងបងប្អូនអាចធ្វើការសាក27នាទីគឺពេញ 100% ជាមួយនឹង fast charge របស់វិញគឺ 80 W គឺកប់សេរីមែនទេបងប្អូនហើយ smartphone នេះគឺជាប្រភេទ smartphone ប្រើជាមួយនឹង SIM 2ដំណើរការ 4G Plus នៅក្នុងទីផ្សារសកលយើងអរគុណអ្នកទាំងគ្នានេះគឺជា spec ទេដែលខ្ញុំចង់ចែកជូនបងប្អូនសង្កេតតាម smartphone នេះក៏ជាប្រយោជន៍មួយសម្រាប់បងប្អូនដែលគាត់ថាដឹងមុននឹងមកដល់ទីផ្សារយើងតើវាមាន spec ប៉ុណ្ណាហើយកំឡុងម៉ាស៊ីនបែបណាខ្លះគាត់ថាវីដេអូនេះមានប្រយោជន៍ទេកុំភ្លេច subscribe ក៏ដូចជា share វីដេអូនេះអ្នកមួយផងជួបគ្នាបន្តក្រោយទៀត